បុរីរំជែកខេត្តបាត់ដំបងសូមស្វាគមន៍បុរីរំជែកបាត់ដំបងជាបុរីដែលចាប់ផ្ដើមសាងសង់ក្នុងអំឡុងឆ្នាំ2015ដែលមានទីតាំងស្ថិតនៅចំកណ្ដាលក្រុងដោយចំណាយពេលត្រឹមតែ3នាទីប៉ុណ្ណោះពីលោកតាដំបងក្រញូងដោយសារអតិថិជនមានការគ្រប់គ្រងនិងរស់នៅមានភាពសុខសាន្តសុខសុវត្ថិភាពដើម្បីឆ្លើយតបនឹងការគ្រប់គ្រងកន្លងមកពេលនេះបុរីរំជែកបានចាប់ផ្ដើមសាងសង់គម្រោងវីឡាប្រណិតប្រណិតបន្ថែមទៀតដើម្បីបំពេញតម្រូវការរបស់អតិថិជនដូចជាវីឡាតូលវីឡាភ្លោះវីឡាកូនកាត់និងផ្ទះអាជីវកម្មដែលមានសំណង់រឹងមាំនិងគុណភាពល្អដើម្បីឲ្យអតិថិជនងាយស្រួលជ្រើសរើសលំនៅឋានដែលលោកអ្នកពេញចិត្តអតិថិជនអាចអញ្ជើញមកទស្សនាទីតាំងផ្ទាល់នៃផ្ទះគំរូដែលបានសាងសង់ជាមួយនឹងការរចនាផ្នែកខាងក្នុងទំនើបទាន់សម័យដែលមាន4បន្ទប់គេង5បន្ទប់ទឹកបន្ទប់ទទួលភ្ញៀវធំទូលាយកន្លែងទទួលទានអាហារប្រកបដោយបរិយាកាសស្រស់ស្រាយមានទីធ្លាសួនច្បារព្រមទាំងចំណតរថយន្តធំទូលាយមិនតែប៉ុណ្ណោះបុរីរំជែកមានការរៀបចំប្រព័ន្ធទឹកភ្លើងតាមស្តង់ដារបច្ចេកទេសមានផ្លូវធំទូលាយមានក្លឹបហាត់ប្រាណមានហាងកាហ្វេមានសួនច្បារអាងហែលទឹកនិងមានផ្សារនៅចំកណ្ដាលបុរីដែលមានមនុស្សម្នារស់នៅយ៉ាងច្រើនកកកររុះរាន់ឡើងគម្រោងថ្មីចាប់បើកលក់ហើយមានការបញ្ចុះតម្លៃពិសេសកក់កាន់តែច្រើនបញ្ចុះតម្លៃកាន់តែច្រើនជាមួយតម្លៃចាប់ពី40000ដុល្លារជាងតែប៉ុណ្ណោះតម្លៃសមរម្យអត្រាការប្រាក់ទាបជាពិសេសអតិថិជនបង់ផ្ដាច់ភ្លាមខាងបុរីនឹងកាត់ប្លង់ជូនភ្លាមភ្លាមផងដែរសម្រាប់ព័ត៌មានបន្ថែមលោកអ្នកអាចមកកាន់ការិយាល័យផ្ទាល់ឬទំនាក់ទំនងតាមទូរស័ព្ទលេខ077 656 956 069 364 230 088 906 23 23ឬទំនាក់ទំនង Telegram លេខ099 44 12 11 Facebook Page បុរីរុកជែកបាត់ដំបងសូមអរគុណ។